Jai Hot មកដឹងតម្លៃពលកម្មថ្មីដែល PSG ត្រៀមផ្ដល់ជូនឲ្យ Neymar បើសិនជារូបគេឆ្លើយតបនឹងព្រមបន្តកុងត្រាថ្មីខ្សែប្រយុទ្ធ Neymar ត្រូវបានគេរាយការណ៍ថាកំពុងតែពិចារណាទៅលើកុងត្រាថ្មីរបស់ខ្លួននៅឯក្លឹប Parisបើទោះបីជាមានការរំពឹងទុកជាច្រើននៅក្នុងការវិលត្រឡប់ទៅកាន់ក្លឹបបាសេឡូណាវិញក៏ដោយគូបញ្ជាក់ផងដែរថាកីឡាករវ័យ28ឆ្នាំរូបនេះបង្ហាញទម្រង់លេងយ៉ាងល្អសារជាថ្មីម្ដងទៀតសម្រាប់ក្រុមរបស់លោក Thomas Tuchel នៅរដូវកាលនេះដែលអាចរកបាន13គ្រាប់នៅក្នុងចំណោម14ប្រកួតនៅឯក្របខ័ណ្ឌលីកអងហើយខ្សែប្រយុទ្ធ Brazil រូបនេះក៏បានរកបានគ្រាប់បាល់នាំមុខផងដែរនៅអំឡុងពេលបរាជ័យជាមួយនឹងក្រុមបូរិសេដបានដោយលទ្ធផល 2-1 នៅក្នុងការប្រកួតជើងទី1នៅពានរង្វាន់ UEFA Champions League វគ្គ16ក្រុមចុងក្រោយនាពេលកន្លងទៅនេះគួររំលឹកផងដែរថា Neymar ត្រូវបានគេនិយាយថាហាក់មានការអស់សង្ឃឹមចំពោះការផ្លាស់ប្ដូរចេញឆ្ងាយពីប្រទេសបារាំងកាលពីរដូវក្តៅមុនខណៈដែលក្លឹបនៅកំពូលក្របខ័ណ្ឌ La Liga Real Madrid និង Barcelonanៅតែជាគោលដៅធំបំផុតសម្រាប់កីឡាកររូបនេះប៉ុន្តែទោះបីជាយ៉ាងណាបើយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មានមណ្ឌលទេពតេវោនាពេលថ្មីៗនេះបានបង្ហាញថាណេម៉ាហាក់ទទួលបានភាពសប្បាយរីករាយនៅឯទឹកដី PSG ជាមួយនឹងភាពល្អប្រសើរឡើងវិញរបស់គេហើយក៏កំពុងតែកិតចង់ស្នាក់នៅក្នុងរដ្ឋាភិបាលបារាំងបន្តទៀតដែរជាស្ដែងកិច្ចសន្យាបច្ចុប្បន្នរបស់ណេម៉ានឹងត្រូវផុតកំណត់នៅក្នុងខែមិថុនាឆ្នាំ2022ខាងមុខនេះដែលមានន័យថារូបគេអាចក្លាយទៅជាកីឡាករដែលគ្មានតម្លៃខ្លួនក្នុងរយៈពេល2ឆ្នាំទៀតប៉ុន្តែវានឹងក្លាយទៅជាការជំរុញដ៏ធំធេងមួយទៅដល់ក្លឹប PSG បើពួកគេអាចបញ្ចុះបញ្ចូលឲ្យខ្សែប្រយុទ្ធរូបនេះចុះកុងត្រារយៈពេល2ឬ3ឆ្នាំទៀតជាមួយនឹងតម្លៃពលកម្មដែលត្រូវបានគេឲ្យថាមានចំនួនរហូតទៅដល់600,000 pound នៅក្នុងមួយសប្តាហ៍មិនបាច់ចាំដល់លើកពីនទេតែលោកចូសេម៉ូរីញ៉ូថាសូមត្រឹមជួយស្ពើរឿងនេះមួយឲ្យបានវានឹងពិសេសណាស់ហើយសម្រាប់អាជីពលោកលោកចូសេម៉ូរីញ៉ូគ្រូបង្វឹកក្រុមមွန်ខ្នៃមាសថូតឹងហែមហតស្ពើជឿជាក់ថាការទទួលបានចំណាត់ថ្នាក់ Top 4របស់ក្របខ័ណ្ឌ Premier League ជាមួយនឹងក្រុមរបស់គាត់នារដូវកាលនេះនឹងក្លាយទៅជាការទទួលបានដ៏ធំមួយសម្រាប់លោកក្នុងនាមជាអ្នកចាត់ការទូទៅនាពេលកន្លងមកគួរបញ្ជាក់ផងដែរថាលោកចូសេម៉ូរីញ៉ូបានយកឈ្នះពានរង្វាន់ក្របខ័ណ្ឌលីកកំពូលជាច្រើននៅក្នុងចំណោមចំនួន4ដែលលោកបានដឹកនាំហើយរួមទាំងពានរង្វាន់ Champions League ចំនួន2លើកផងដែរប៉ុន្តែទោះបីជាយ៉ាងណាគ្រូបង្វឹកសញ្ជាតិប៉ូទុយហ្គាល់រូបនេះបានអះអាងថាការបញ្ចប់នៅក្នុងចំណាត់ថ្នាក់លេខ2ជាមួយនឹងក្រុម Manchester United ក្នុងរដូវកាលឆ្នាំ2017-2018ជារឿងដែលលោកមានមោទនភាពបំផុតក្នុងអាជីពរបស់ខ្លួនហើយយ៉ាងណាមិញនៅក្នុងពេលនេះក្រុមស្ពើកំពុងតែមានវិបត្តិដ៏ធ្ងន់ធ្ងរមួយដោយសារតែបញ្ហារបួសរបស់កីឡាករសំខាន់ៗជាច្រើនដែលមានដូចជាកីឡាករ Hurricane Hoy Mason និងកីឡាករ Sissoko
ខណៈដែលធ្វើឲ្យលោកចូសេម៉ូរីញ៉ូមានសិទ្ធិនិយមថាការបញ្ចប់នៅក្នុងចំណាត់ថ្នាក់ Top 4នៃរដូវកាលនេះអាចនឹងធ្វើឲ្យលោកមានមោទនភាពដោយដែលលោកធ្លាប់បានដឹកនាំក្រុម Manchester United កាលពី2ឆ្នាំមុនអញ្ចឹងដែរលោកអេវ៉ារ៉ាបានអះអាងថាខ្លួនមានចំណែកនៅក្នុងការផ្តល់ឱកាសឲ្យកីឡាករឆ្នើមវ័យក្មេងម្នាក់បានលេងនៅក្នុងឈុតធំ Manchester United លោកអេវ៉ារ៉ាក៏បាននិយាយថារូបលោកគួរតែទទួលបានការសរសើរខ្លះសម្រាប់ឱកាសដែលកីឡាករវ័យក្មេង William បានចូលលេងនៅក្នុងឈុតធំរបស់ Manchester United ខ្សែការពារវ័យ19ឆ្នាំរូបនេះបានលេងនៅតំបន់ការពារស្លាបខាងឆ្វេងយ៉ាងល្អដែលកាលកន្លងមករូបគេមិនដែលបានលេងនៅក្នុងការប្រកួតឈុតធំរបស់ក្លឹបឡើយហើយ Evra បាននិយាយថាលោកមានការចាប់អារម្មណ៍ទៅលើ Williamហើយបានណែនាំរូបគេឲ្យទៅកាន់អ្នកចាត់ការក្លឹបពីសមត្ថភាពរបស់កីឡាកររូបនេះអតីតខ្សែការពារបៃសាយក្រហមរូបនេះបាននិយាយថាខ្ញុំបានមើលពីការរៀនសូត្រជាគ្រូបង្វឹកនៅ Manchester United ខ្ញុំបានមកចូលរួម2សប្តាហ៍ក្នុងមួយខែដើម្បីរៀនមុខវិជ្ជារបស់ខ្ញុំហើយមានគេផ្ញើវីដេអូពីបណ្ដុនមកឲ្យខ្ញុំផងដែរខ្ញុំបានមើលវីដេអូនោះហើយមានអារម្មណ៍ថាវ៉ាវគេមានអ្វីដែលខ្ញុំពេញចិត្តច្រើនខ្ញុំបានឃើញគេលេងហើយរូបគេការពារល្អហើយបន្ទាប់ពីការពឹកហាត់ខ្ញុំបានចូលរួមជាមួយនឹងក្រុមឈប់ធំហើយខ្ញុំក៏បានជួបជាមួយនឹងលោកអូឡេកាណាសូខ្យាខ្ញុំក៏បាននិយាយថាអូឡេតើអ្នកស្គាល់ក្មេងប្រុសកីឡាករប៊ីវីលៀមនោះដែរឬទេមែនហើយគេមានគេប្រាប់ថាគេនោះជាកីឡាករល្អខ្ញុំនិយាយថាជឿខ្ញុំទៅអូឡេខ្ញុំអាចមើលឃើញថាគេអាចលេងបាននៅតំណែងខ្សែការពារស្លាប់ឆ្វេងបានឡើងល្អលីអូណែលមេស៊ីបានសារភាពចង់ឃើញបាសេឡូណាចុះហត្ថលេខាទៅលើតារាឆ្នើមរូបនេះមកកាន់ក្លឹបនៅរដូវក្តៅខាងមុខនេះកីឡាករលីអូណែលមេស៊ីបានធ្វើការកោតសរសើរចំពោះគោលដៅរបស់ក្លឹបបាសេឡូណាគឺកីឡាករម៉ាទីណេសខណៈដែលប្រធានក្លឹបយកឡាលីហ្កាមួយនេះបានដាក់ឈ្មោះម៉ាទីណេសថាជាកីឡាករដ៏អស្ចារ្យម្នាក់គួរបញ្ជាក់ផងដែរថាក្រុមបាសេឡូណាទើបតែបានបញ្ចប់នៅក្នុងការចុះហត្ថលេខាទៅលើកីឡាករម៉ាទីននៅក្នុងតម្លៃខ្លួន15លានផោនកាលពីថ្ងៃសៅរ៍ពីក្រុមលេហ្កាណេសបន្ទាប់ពីទទួលបានការអនុញ្ញាតពិសេសពីសហព័ន្ធឡាលីហ្កាក្រោយក្លឹបជួបវិបត្តិខ្សែប្រយុទ្ធខណៈដែលកីឡាករដេមបេឡេកំពុងតែរងរបួសមួយផ្សេងទៀតប៉ុន្តែទោះបីជាយ៉ាងណាការចុះហត្ថលេខាទៅលើកីឡាករម៉ាទីនត្រូវបានគេយល់ថានៅតែមិនអាចបំពេញចន្លោះប្រហោងរបស់ក្លឹបនេះបានទេខណៈដែលលូអ៊ីសូរ៉ាកំពុងតែឈានឆ្ពោះទៅរករយៈពេល12ខែចុងក្រោយនៃកិច្ចសន្យារបស់គេមិនតែប៉ុណ្ណោះខ្សែប្រយុទ្ធរបស់ក្រុម Inter Milan កីឡាករ Martinez ត្រូវបានគេយល់ថាកំពុងតែស្ថិតនៅលើគេក្នុងបញ្ជីឈ្មោះដែលកីឡាដែលត្រូវតែងចូលខណៈដែល Lionel Messi ហាក់បង្ហាញការពេញចិត្តជាខ្លាំងចំពោះខ្សែប្រយុទ្ធរូបនេះដូចគ្នា
ហើយយ៉ាងណាមិញលីអូណាមេស៊ីគឺដែលបានដឹងច្រើនពីទេពកោសល្យរបស់កីឡាកររូបនេះនៅក្នុងជម្រើសជាតិអាសង់ទីនដោយនិយាយទៅកាន់សារព័ត៌មាន Mondo Deportivo ថាគាត់ពិតជាអស្ចារ្យណាស់គាត់ត្រូវបានគេមើលឃើញថាជាកីឡាករឆ្នើមម្នាក់ឥឡូវនេះគាត់កំពុងតែបង្ហាញវាគាត់ល្អខ្លាំងណាស់គាត់មានគុណភាពច្រើនគាត់អាចបញ្ចប់ទីបានយ៉ាងល្អរូបគេគឺមានលក្ខណៈស្រដៀងគ្នាច្រើនជាមួយនឹងកីឡាករលូអ៊ីសសូអារ៉េសណាស់លោកពេបការីឡាបានលើកសរសើរតារាឆ្នើមនៅព្រីមៀរលីកមួយរូបនេះថាស្ថិតនៅកម្រិតជាមួយនឹងកីឡាករសឺជីអូអាควេរ៉ូនិងលីអូណាមេស៊ីដែរគ្រូបង្វឹកលោកពេបការីឡាក៏បានធ្វើការកោតសរសើរទៅលើកីឡាករជេមវ៉ាឌីថាជាខ្សែប្រយុទ្ធដ៏ឆ្នើមម្នាក់ដែលគាត់ធ្លាប់បានឃើញពីមុនមកគួរបញ្ជាក់ផងដែរថាក្រុម Manchester City នឹងត្រូវជួប Leicester នៅឯកីឡាឋាន King Power នៅចុងសប្តាហ៍នេះហើយវ៉ាឌីបានបង្ហាញទម្រង់លេងដ៏អស្ចារ្យមួយដែលបានធ្វើឲ្យលោកពេបការីឡាទទួលស្គាល់ចំពោះសមត្ថភាពរបស់ខ្សែប្រយុទ្ធអង់គ្លេសរូបនេះហើយយ៉ាងណាមិញនៅពេលត្រូវបានសួរនៅក្នុងសន្និសីទសារព័ត៌មានមុនការប្រកួតនេះលោកពេបការីឡាក៏បាននិយាយថាវ៉ាឌីអាចរកបានគ្រាប់បាល់ទៅជាមួយនឹងយើងនិងក្រុមទាំងអស់នៅក្នុងក្របខ័ណ្ឌព្រីមៀរលីកលោកកាត់គាត់អាចរកបានគ្រាប់បាល់សូម្បីតែនៅក្នុងប្រអប់ទីនិងក្រៅហើយគាត់ប្រហែលជាខ្សែប្រយុទ្ធឆ្នើមបំផុតម្នាក់ដែលខ្ញុំធ្លាប់បានឃើញមិនតែប៉ុណ្ណោះខ្សែប្រយុទ្ធរបស់ក្លឹប Leicester City អាចរកបាន6គ្រាប់នៅក្នុងចំណោម10ប្រកួតចុងក្រោយទល់ជាមួយនឹងក្រុម Manchester City ហើយមានតែក្រុម Liverpool និង Arsenal តែប៉ុណ្ណោះដែលអាចរកបានគ្រាប់បាល់ទល់ជាមួយនឹងក្រុមManchester City ច្រើនជាងវ៉ាឌីគួររំលឹកផងដែរថាគេលោកពេបការីឡាធ្លាប់បានធ្វើការជាមួយនឹងលីអូណាមេស៊ីនៅឯក្លឹបបាសេឡូណានិងសឺជីអូអាควេរ៉ូនៅឯក្លឹប Manchester City បច្ចុប្បន្នដូច្នេះវ៉ាឌីប្រហែលជាខ្សែប្រយុទ្ធឆ្នើមមួយផ្សេងទៀតដែលទទួលបានការកោតសរសើរខ្លាំងពីសំណាក់គ្រូបង្វឹកសញ្ជាតិអេស្ប៉ាញរូបនេះ